ជំរាបសួរបងប្អូនទាំងគ្នាបាទថ្ងៃនេះមានអវ៉ាន់ចោលនេះខ្លុំស្ទីវហើយនឹងខ្លុំមេនេះរូបខ្លុំមេឬទូចចូលបានពីរម៉ូតនេះខ្លុំស្ទីវបងណាត្រូវការអីអាចចាក់ទៅបាននេះខ្លុំស្ទីវតំចូលមកដំមិញអានេះខ្លុំអួតកាចអានេះអួតនេះស្ទីវបាទអញ្ចឹងបងត្រូវការអីអាចចាក់ទៅមកបានបាទតម្លៃសមរម្យបាទអរគុណ